សួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូដែលខ្ញុំធ្វើដំណើរទៅ conference នៅឯកោះជ័យជូនេះគឺជាទស្សនវិជ្ជាដែលពួកយើងធ្វើដំណើរទៅហើយមើលទៅទស្សនវិជ្ជានោះគឺខុសប្លែកពីតំបន់ផ្សេងៗនៅឯប្រទេសកូរ៉េហើយទៅនៅពេលដែលខ្ញុំមកដល់កោះជ័យជូខ្ញុំមានអារម្មណ៍ថាដើមឈើអីផ្សេងៗមើលទៅស្តៀងដើមដូចនៅខ្មែរអញ្ចឹងពេលដល់អញ្ចឹងទៅមានអារម្មណ៍ថាដូចខ្លួនឯងទៅស្រុកខ្មែរអញ្ចឹងឥឡូវពេលនេះយើងមកដល់ទីតាំងហើយទៅយើងក៏រៀបចំចុះទៅខាងក្រោមនៅពេលដែលខ្ញុំស្លឹងមើលវាលមើលអីទៅមើលឃើញដើមខ្ពស់ៗអីឈើអញ្ចឹងដូចដើមត្នោតអញ្ចឹងមានអារម្មណ៍ថាដូចនៅខ្មែរហើយបន្តមកទៀតយើងក៏ធ្វើដំណើរទៅកន្លែង conference នេះគឺជាទីតាំងដែលយើងធ្វើដំណើរទៅកន្លែង conference ហើយមានអ្នកយូវលីយូអីទៅចឹងដោយសារត្រូវយកវលីគ្រូហើយទៅនៅក្នុងអគារហ្នឹងគេមានរៀបចំធ្វើកន្លែង conference Today we go to conference at Jeju. The conference name is KIEE. So let's see the company. ដោយសារនៅក្នុង conference ហ្នឹងខ្ញុំអត់ថតវីដេអូបានដល់អញ្ចឹងទៅមានតែរូបភាពបង្ហាញនៅក្នុងហ្នឹងហើយទៅគ្នាយើងទៅទាំងអស់ហ្នឹងគឺធ្វើ presentation ទាំងអស់មានជនជាតិផ្សេងៗមានជនជាតិស្រីលង្កាមានជនជាតិចិនមានជនជាតិកូរ៉េអញ្ចឹងហើយបន្តមកនេះគឺជាកន្លែងដែលយើងស្នាក់នៅអញ្ចឹងនៅកោះជេជូនៅពេលដែលកន្លែងស្នាក់នៅគឺយើងដូចជួលដូចផ្ទះអញ្ចឹងហើយមើលទៅទេសភាពនៅខាងក្រោយគឺយើងអាចមើលឃើញកោះហើយនឹងមើលឃើញសមុទ្រហើយនៅកន្លែងហ្នឹងគេមានដាំដើមមានអីមានចកាមានលក្ខណៈចកានេះទឹកសាបបន្តមកវាហូរចូលទៅក្នុងសមុទ្រនេះគឺមានម៉ោងគេម៉ោងពេលណាដែលទឹកលិចម៉ោងទឹកឡាយក្នុងរយៈពេល1ឆ្នាំគេកំណត់ទុកហើយអញ្ចឹងយើងអាចឆ្លងទៅខាងនោះបាននៅតាមម៉ោងដែលគេប្រាប់យើងថែនមកវិញហ៎ដោះសំជើងមែនដោះសំជើងទៅអីសាំទៅចូលសាំតោះជួយ let's go ហើយទៅនេះគឺជាកន្លែងដែលនៅក្បែរផ្ទះទេហើយទៅយើងអាចពួកខ្ញុំដើរចេញពីផ្ទះមកបន្តិចមកដល់កន្លែងហ្នឹងហើយទៅតាមផ្លូវហ្នឹងមានពេលទឹកឡើងនិងមានពេលទឹកស្រកអីចឹងដល់អញ្ចឹងគេដាក់ពេលដាក់អីនៅលើហ្នឹងហើយខ្ញុំហើយនឹងសមាជិកនៅក្នុង lab ហ្នឹងក៏ធ្វើដំណើរមកលេងនៅកន្លែងហ្នឹងទៅមើលថាមិនអីចឹងប៉ុន្តែត្រូវដើរកាត់ទៅយ៉ាងនោះគ្នាថាចង់ដើរទៅប៉ុន្តែដោយសារល្ងាចពេលដល់អញ្ចឹងទៅគិតថាអាចនឹងបើសិនជាយើងមកវិញនឹងទឹកលិចអីចឹងពិបាកចូលមកវិញដល់អញ្ចឹងទៅអត់ឆ្លងទៅខាងកោះនោះទេហើយនៅនឹងវិញខ្ញុំក៏សាងបិជើងដែរហើយទៅភ្លេចគិតថាពេលដែលសាងបិជើងហ្នឹងទៅស្អែកត្រូវជិះយន្តហោះទៅត្រីចុនវិញព្រោះចេញពីត្រីចុនមកហ្នឹងយើងត្រូវជិះនៅពលាននៅខេត្តផ្សេងទៀតដើម្បីធ្វើដំណើរប៉ុន្តែភ្លេចគិតថាបិជើងសើមពេលដល់បិជើងសើមពិបាកនេះវេទនាដល់ម្នាក់បិជើងសុខចិត្តដោះឲ្យឈឺជើងទៅស្អែកទៅផ្ទះវិញអត់មានបិជើងពាក់អីទេមើលចាប់ដល់ហើយសាំងខ្ទេចអលីហើយទៅបន្តមកទៀតយើងក៏ធ្វើដំណើរកំសាន្តទៅរៀងឆ្ងាយពីនឹងបន្តិចដែរទៅកន្លែងដែលគេដើរលេងព្រោះកន្លែងមិញហ្នឹងគឺកន្លែងក្រោយផ្ទះយើងឯងប៉ុន្តែកន្លែងនេះកន្លែងគេដើរលេងមកកន្លែងនេះគឺមានរៀបចំដូចមានលក្ខណៈ resort មានអីចឹងហើយទៅមើលទៅភ្នំនៅខាងក្រោយ background នៃសមុទ្រហ្នឹងគឺទេសភាពស្អាតមែនទែនហើយមនុស្សមកលេងច្រើននេះជាទេសភាពដែលយើងមកលេងនៅតំបន់ហ្នឹងប៉ុន្តែអត់បានមកហែទឹកហែអីទេដោយសារតែសមុទ្រអលឹកខ្លាំងពេកហើយទៅអ្នកមកលេងហ្នឹងពេលខ្លះគេផ្លុំប្រចែផ្លុំអីអញ្ចឹងព្រោះវាមានតំបន់គ្រោះថ្នាក់មានអីអញ្ចឹងបានតែមកត្រឹមមកមើលគេលេងហើយនឹងអត់ចេញទៅដែរអត់ចេញទៅទេអត់ចេញទៅទេអត់មកទេទៅមានអ្នកជួយអូឥឡូវនៅខាងនេះខ្លាំងឥឡូវនៅខាងនោះទៅខ្លាំងអញ្ចឹងបានមនុស្សទៅលេងខាងនោះមក